sai thì thay ấy mà vậy đi bà mà vậy số bây giờ internet có của bạn tốt cho đa lợi bà của bạn tốt mình chất mình tên này sai bà mà vậy cái cái đôi chỉ thơ tục mà mình tha internet mình tha thì qua mình tha ấy cứ dập mình tên là lợi nhóm like chú này mấy nhóm bạn thơ video mỗi bằng hai chú bong bong thấy mà nơi tình hình nhóm này tập tầm máu trong một phần trời khá mà cũng lịch mà chúng sẽ đã lên tù sạp bàn được tì tạng 3 rồi pram xong đã bong trời khá ba ngày nước miền á lưu đây là lưu đây dừng tơ hả tế bà xuống đây bà xuống đây hả đây à thở bà ok thở bên hai bà bong việt nam bà cảm bất khó admin của việt nam đây có internet của việt nam đây bà xuống đây bà đi một đôi pram bà một đôi pram cứ lo mềm tên tập lập bong trời ca bà một đôi pram bà một đôi pram mau cứ một đôi của mùi ba nhưng mà chạy chung là xa tiết ná xô mày bong phôn mà bong phiêu nếu bong phôn chui xe pram mau bà này nè pram có phôn chân của ngày đi tập nhóm châu chán đôi chim rồi mua ní và miền châu chán mà thêm rồi thấy ba nâng một hết ba e pram bị con tập pram mà châu chán và nâng một rồi bấy và một châu chán đấy power ní và thấy mà rồi bốn và e bà e vùng bảy bị con và đọc vùng bảy ba nâng một rồi pram cứ kèn thú mà kèn thú cú sắm nhóm sâu mà phiêu nếu bà bom ôn thì cứ ở bán pram để xa ngay đi nhóm chỗ bà sóc tra mình tên với bà nhóm mà nhóm sâu cũng toàn ăn tên ác nhóm phải hai nơi bà nên là tập hợp nhóm sớm bà hai nhóm lực đặng lực chứa chân bà mỏ bà nhóm hai xuống bom ôn mưa sân bàn đi bà ní cứ stop cổ rế bà tự tài nửa chỗ và hay bom ôn nhóm tình yêu chung mà ngày ní cứ lên mỏ tay hơi bàn chập đám mà chạp ram chỗ bên tay sử dụng po bong po mà chui xe pram máu bài ban pram mà nó được hàng khổ bay kẻ tu tiền bài chân tọt riêng chạp ram chỗ và đơn tháp bay bong po là còn là khơi cứ bảo mình thôi ra liệt tập mọt tọt mong ba lớn hồ là hai số mà bong po chui xe pram sân xe pram làm bảy phần của miền này ba bảy phần cai bốn bay đôi hai bong pro ba rồi bằng muối mình chu sách đang chu sách lớp ba chu sách đang chu sách lớp ba rồi bằng muối ba xong rồi bán pram xe và nó chất bằng pro na ba rồi bằng muối ai sách công viên ai bằng miên đẹp oh mà rồi bằng pơ một phép ba một đây này cứ ở xa mình tên cứ một phép ba phê đọc lại like, rồi bằng pơ ba bằng nhập lại like, ngày đi lên lươn lươn câu dương ba em 7 đồng 7 của miền Nam ba mà rồi đọc pram mà luôn là ba mà rồi đọc mà rồi vùng 7 ba mà rồi vùng 7 xa tẹt buồn tay mà mà xa tẹt buồn ba mà rồi vùng 7 hai mà rồi vùng 4 vòng mà rồi vùng 4 cho thì hai và mà rồi vùng 4 của phía trên phớ ba people mà đọc vùng phớ ba mà rồi vùng 4 ba con miền mà ra của con nhóm tự tinh áo mùi ba miền mong tổ la và miền ba nít cư mà rồi vùng 4 ê vợ con ấy mau con ấy mau chẳng thế đặt chun man mạnh non con mau non của bãi bọn đặt á à, của mỗi bơ con phải con ấy con đặt theo mấy câu mà nói cũng buồn pin học xong rồi mini for của miền này
3F9 plus អត់មានទេ X308 នេះ110បាទ A8 2018សូមសេឲ្យបាន10បាទសេខិតនេះមុខនេះកំពូលព្រឹងបាទ110ឲ្យវាចាញ់ក្រុមកាមេរ៉ាបាទអូខេបាទ110បាទ110អបា A6 plus ក៏មានដែរបាទ110បាទតោះទៀត111 111បាត់យូរហើយបង P9 live បាទមានណា3គ្រឿងខ្មៅសុទ្ធបាទ F10 plus ក៏មានបាទសូមឲ្យបងប្អូនជួយ share ថ្ងៃនេះគឺឱកាសល្អអ្នកខេតបាទសម្រាប់បងប្អូនដែលដាក់លេខទូរស័ព្ទគឺបាទកុំខមមិននៅក្នុងការ line នេះសោះកុំខមមិននៅក្នុងការ line នេះសោះលេខទូរស័ព្ទសំខាន់ណាស់បងប្អូនណាគឺដាក់ចូលប្រអប់សារបងប្អូនដាក់ចូលប្រអប់សារអ្នកដែលថាយកគឺមានលេខទូរស័ព្ទអ្នកដែលអត់មានលេខទូរស័ព្ទគឺមិនតិចមិនអោយបាទតនិញទេសូមឲ្យបងប្អូនដែលត្រូវការបាទ model ណាមួយសូមដាក់លេខទូរស័ព្ទណាដាក់លេខទូរស័ព្ទចូលប្រអប់សារមិនមែនចូលខមមិននេះទេបាទចូលប្រអប់សារបាទនេះគឺបាទ grade A តែម្ដង G6 112បាទមាន4គ្រឿងបាទសៀងបាទច្រើនគ្រប់រួចហើយអរគុណច្រើនបងប៊ុនលីបាទបងសាទជួយសៀងផងបាទ12 112ថ្ងៃហ្នឹងបាន500 view ខ្ញុំចាប់ដើមឡាយតែម្ដងបាទសៀងបាន500បាទ112បាទចូល113បាទ113នេះប្រភេទ X power នេះស្អាតតែម្ដងបាទ promotion ជាឲ្យបងមកចាំមើលសិនមកកំពុងតែលើកទឹកមាត់អូខេលើកទឹកមាត់ដាបងមកលេខ13ភេកផឹកទឹកផងបាទលេខច្រើនពេកអត់ទឹកផឹកឡើយបាទលេខ13បាទ XS Max មាន586 350 view ហើយលឿនឡើងបាទ X ក៏មាន S10 plus 420 430បាទនេះគឺ X power អូយមកដែរម៉ែឲ្យថ្មីតែថ្ងៃហ្នឹងអ្នកដែលទិញថ្មីសឹងតែ99%បាទថ្មីទាំងអស់អាវ៉ាន់គឺ grade A ខ្ញុំទិញ grade A មក grade A ខ្ញុំកូនចៅអញ្ចឹងបងប្អូនឯងដឹងឲ្យជួយ share មកបាន10ប្រុសអរគុណក្នុងសក់ណាក់មកសាមជួយ share ផងបាទបងខ្លួនទីពឹងខ្លួនជួយសេអូនផងបាទនេះ114បាទចូល115 G4 អូម៉ែ G4 នេះមានទៀត G4 នេះមានតែ3ទេបងអា G4 អា G4 115 G4 នោះក៏ថោកដែរ40រៀលទេអស់បាទហើយបងសាន់តាជួយសេផងរតនាបាទ Fan Magnetic X មានតែ64ទេបងតម្លៃលក់ឲ្យបងតម្លៃធូរថ្លៃ116 A6 plus អ្នកដែលចង់បាន A6 plus មានហើយមានហើយស្វាយ3ខ្មៅ1បាទអញ្ចឹងសូមឲ្យបងសេបាន5សេបាន5ស្អាតស្អាតណាស់បងបាទអើយបងឲ្យពេលខ្លះឲ្យយើងលក់ស្អាតទៅវាអស់អាស្អាតប៉ះស្ទើរគេទិញមួយមួយគេខមមិនឯងខមមិនទៀតអញ្ចឹងមិនថាមិនពេញចិត្តដកលុយវិញទៅបាទ116បាទ116 117មិន A6 plus ណា Note 5បងប្អូនមាន XS Max ថ្មីអត់មានទេមានតែទឹកស្អាត grade A អាហ្នឹងអើ630មកមក630 iPhone 8 plus ក៏មានដែរបាទ330 350ហើយនឹង Note 8ក៏មានដែរបាទ210 230អាសួស្តីសៀមបាន5នេះ Note 5បងអូយមាសទាំង4ហ៎បាទមាសទាំង4ថ្ងៃនេះបាទមានណា117បាទថ្ងៃនេះបន្តខ្ញុំឡាយហើយខ្ញុំនឹងបង្ហាញជួបវីដេអូផ្សេងផ្សេងបាទចាក់ជំនឿឲ្យស្ដាប់ទៀតថ្ងៃនេះអារម្មណ៍ល្អឈប់អានខមមិនណាអ្នកខមមិនណានិយាយអត់ល្អគឺមិនអានអាយទៅវាស្អីទៅបាទ117 118បាទ Air Thu លក់ឲ្យបងធូរថ្លៃ X អត់បានយកមកទេបង308បាទអានេះ VJ3 2017 118បាទ SH មាន70ដុល្លារ400 view ហើយអូយស្រីមកមកស្រីមែនតើមកជួយតិចមកបង J3 2017ធូរថ្លៃមែនតើថ្ងៃនេះ
3 grade A tiếng 4 miền miếc tiết bông à 120 này cứ A 5 mà 2000 mà A 5 2000 là 16 119 mà sạch tiếng 4 nè sạch tiếng 4 đắp khum nhị dây là sạch cái đường là sạch đấy ba iPhone 6 115 add up lớp 410 420 nó cũng vậy à toàn vô mà tên cái lại 210 bông ba 119 120 bà con chán là sẽ phải lập miệng sẽ quen lập cái ngày này nhầm lụa ấy cọc nẹ nà này xe mà khê ngay cái tầm này đó trong man mà khê ná bà sẽ quen lập nẹ này trong man mà lấy đồng buồn mà anh mình thấy mà đôi mà khê bộ khê e sẽ quen đi bọn là đọc là mùi miền tại buồn khương đây hay so phí khám ai mùi chút mùi e tại ơ bà buồn rồi là ấy mà lấy đồng vấy miền mà lấy đọc buồn của miền này bọn mà lấy mà khê bọn ná bà mà lấy mà khê ngay đi xôm pram lơi vì dù hồi lương tích vì tổng ninh cứ ăn miên trà thế nhẹ nơi hẹn về lôi đã cho học xa ham hai này câu bông phô nơi không dù tổng học ham còn mân lấy tù giáp nơi khẳng cao còn mân lấy tù giáp không phải học xa hơi nhẹ đây còn mân muốn kê cứ ban là bàn cho phải học xa không còn mân lưu bị đấu đi còn ai chôn bóc với bao ban tiết ba đại khai một tiết ba này cứ tầm lấy x ba x buôn rồi đọc pram rồi ấy. Bà ở con chan x buôn rồi chiêng x bay rồi ban nó đẹp pi ở miền mà nó bảy pi đọc pi một hay dùng máy lơ mọi thành bảy pi rồi xe công dùng máy xe bán pram phong mà bằng lợp ly chui xe bằng phong ở con pe đọc lại miền pe đọc lại rồi bằng mơ sân ná lên miền à đang ở miền bà pe đọc lại rồi pơ bằng ơi bà mà rồi bằng pơ thằng mây đẹp buồn bờ mình thằng mây nhầm lụa chú này ngày nay nhầm châu chán mà chết còn sao mà chú tinh ao pu đất nâng à bơ ok ở quân trang mong chú xe không ba ní cứ một đơn bà khê ở cái hàn hà ba x mua rồi đọc pram rồi em không ai lướt lên ban mà khê mó xuống đây ba chú xe tí mà ở quân trang nốt phai mà rồi đọc pram xử mệt là pi xài pram đánh thay nữa bọc đánh lời cảm tích mà rồi mà phay mùi hoặc miền đánh thay em không nhẹ nà ban môn đã tầm khăn bằng phót còn đã lấy tù sạc nơi không ca lại đi nè đại đã cứ chắc tục thì mô khẽ nè đại đã bao cứ gặp đăng đi còn đã lấy tù sạc nông nâng đã chô bỏ xa mà rồi mà phay mùi bà xàm chiếng đi ô bằng chọn màn SX bò miền bà iPhone ở Samsung SX bò miền mà bay kêu miền so miền không ai miền gold bay kêu mà tờ lại lo mình tên làm rồi bằng xong phê tích nhất bà xe thì biết xe phải em không xe phải em mà rồi mà phay pi ba hai nâng mà rồi mà phay bay ba mà rồi mà phay bay lại o bao mà rồi mà phay bay lại o mình ta là đi cứ một hết ba à anh mua rồi mà phay là đi cứ hốc sập chiêng là đi bà con trang xe đọc lúc ba khăn mình đến từ hà ơi mà rồi mà phay bay bà con trang ok đọc của miền đây mà khê đọc bà khê đọc bao mà khê đọc lại o mình tên xem chiêng đi lấy tới bao mà rồi mà phay buồn ba hay mà rồi mà hay pram ta sai thập liên tế mà rồi mà hay vùng mũi mà rồi mà hay vùng bơ mà rồi mà hay vùng bảy mà rồi mà hay vùng bốn mà rồi xàm sập bà bỏ bật bỏ bật bà con trai cho nhung chập làm từ hai bon còn ai ở bon ôn chạm vú ba chân thầm đặt ca ở chiêu tu sâm này hàng mạnh tới cứ miên ca thì nè chun trâm tới lại đâu miên phải nè hát ba thì nè thì nó mà hàng nhung toa tại đó mà đi còn mà đo cả lái đi có ba phải mà chọn man một đề nào mùi ní cứ sụp vẹn phơi nhưng mà chị chun mà sửa bánh sơn thì cứ A tiền off mà đẹp A nhé mà sửa bánh sơn bò thì chả sửa bánh sạc mưa hơi ba này bà nix A tại đó mà sửa bánh sơn bà sửa bánh sơn bò đẹp A thì bò ai cắn xin tại đó off miền lùm lùm tới bò ôn bà mưa hơi bà nix sửa bánh sơn nhé bà sửa bánh sơn
តែបែបឥឡូវខ្ញុំចាប់ដើមបានប្រម៉ូសិនមុនគេគឺលេខរៀងបាន101ប៉ុន្តែមុននឹងចាញ់101គឺខ្ញុំសូមប្រម៉ូសិន iPhone 6បាទ4គ្រឿងសិនបាទ iPhone 6 4គ្រឿងនេះបងប្អូនបាទនេះបាទស្អាតតែម្ដងណា Goal 1បាទមាននៅ City Mall អាចទៅអូឡ িম্প ិកបងកង្ហាថ្ងៃនេះបាទអរគុណច្រើន2បាទបងប្អូនបានមកខេខ្ញុំចោះជូនទៀតបងប្អូនជួយ share បានមកខេបាទ3បាទហើយបន្តមកទៀតបាទបោះ4បាទអញ្ចឹងខ្ញុំទៅហើយមកស្ដាយបាទអរគុណច្រើនបាទលើប្រអប់ស្អាតបាទអត់ទិញទេបងជួយ share អរគុណច្រើនបាទអញ្ចឹងខ្ញុំទៅលេខបន្តសូមបងប្អូនជួយដាក់លេខទូរស័ព្ទនិងទីតាំងកុំឲ្យខុសឲ្យសោះហើយលេខទូរស័ព្ទគឺដាក់ចូលប្រអប់សារមិនមែនដាក់ក្នុង comment line ទេចូលប្រអប់សារបងប្អូនបាទបាទអ៊ីងសុជាតិបាទចូលមើលសាកសាកទៅអូខេអូសុជាតិអរគុណណាសុនីតាជីមអូខេអរគុណយ៉ាងស្គាល់ហើយបាទអញ្ចឹងស្គាល់ហើយសុនីតាបាទអញ្ចឹងខ្ញុំដាក់ iPhone 6បាទ 16G បាទ iPhone 6នេះបាទខ្ញុំលក់ជូនតែ60ទេបាទបាទចូលមើលបាទលេងលេងទៅអូខេអរគុណចាស់បាទអញ្ចឹងខ្ញុំដាក់ឲ្យបងតែបាទ60ដុល្លារទេតែ 16G បាទ iPhone 6បាទ 16G 60រៀលបងមកមាន4ជួយ share បាន5សម្រាប់អ្នកដែលទិញបាទអរគុណចាស់បងអាថ្មនោះ8បើមានបាទមានលក់ឲ្យតែ10ដុល្លារទេបាទជួយទិញគាត់ទៅ share 50គ្រឿងបាទអូអរគុណចាស់មកក្រោម50ដុល្លារអរគុណមាន iPhone 7 155បាទ iPhone X បងរំលោះអូខេបងអញ្ជើញបងរំលោះបាទនៅហាងមានបងណាបាទអញ្ជើញមកមើលផ្ទាល់មកបាទមានឯកសារត្រឹមត្រូវមកបងស្រួលបាទបងមួយហាងបាន Eon បានណា F8 170 Vivo អត់មានទេបាទនឹង P9 Plus មានបាទ P9 Plus មានឥឡូវខ្ញុំបង្ហាញជូនមួយគ្រឿងមួយគ្រឿងណាមួយគ្រឿងនេះធូរធូរថ្លៃមែនទេបាទខ្ញុំប្រាប់បញ្ជាក់បណ្ដាលដល់ណាបាទនេះ18ដុល្លារបាទនេះក៏18ដុល្លារដែរបាទហើយប្រភេទmodel នេះអានេះមួយគ្នាទេបាទនឹងប្រភេទបាទ RG នេះ32បាទប្រភេទ model ស្អីនេះ J2 នេះ33 35ដុល្លារបាទ GX នេះ33បាទនឹង Y6 នេះ30ដុល្លារ Soul Prime នេះតែ40រៀលទេបាទ P9 Plus 105បាទ G7 មាន106បាទ A5 2017 75ដុល្លារនឹង F108 20ដុល្លារបាទមានច្រើនទៀតណាអានេះគាត់ខ្ញុំលុំឲ្យបងប្អូនមើលថាមានអីវ៉ាន់បាទអញ្ចឹងបងប្អូនណាយក iPhone 6បាទអូខេអរគុណចាស់មាន2អ្នកហើយបាទបងតាហើយនឹងបងជូវ៉ាន់បាទអរគុណចាស់ដែលបានជួយជៀវហើយនឹងបងខេមបូឌៀត្រូវការដាក់លេខបាទអញ្ចឹងបាន2អ្នកហើយបាទបញ្ញាប់បន្តិចបាទត្រូវការដាក់លេខទូរស័ព្ទលើកទី2 iPhone 6បាទអត់មានលេខរៀងទេសុំទោសបាទលេខរៀង101ចាញ់លើហើយបងអានេះអាយphone basic 16G 160អាចសន្ទុះ60ដុល្លារប្រើអាណាក្រោម100អូខេលឿនឡើងដាក់អាណាក្បាលនេះបាទយកជិះ2គ្រឿងបានហើយបាទអរគុណច្រើនបងដាក់លេខទូរស័ព្ទបាទលើកទី3បាទអញ្ចឹងបាន2អ្នកហើយបាទមួយទៀតបាទបាន3អ្នកហើយបាទខ្ញុំចង់យក A7 2015ដូរបានអត់បានអូន3អូខេ3ហើយបាទអញ្ចឹងអរគុណច្រើនសម្រាប់ការសៀលេខ iPhone 6 16G 60ដុល្លារបានម្នាក់2អ្នកហើយ8ហ្នឹងអា iPhone 6បងបុនធឿន3អ្នកហើយតែសល់មួយទៀតយកមាសអូខេបានមាសហើយបានវាបានខ្មៅទៅសល់ពណ៌ខ្មៅមួយទៀតបាទដឹកឲ្យអត់ដឹកបងពុទ្ធាបាទ3អូខេ3ហើយអូខេ3ហើយនៅសល់មួយគ្រឿងអត់ទាន់មានអ្នកយកទេបងប្អូន iPhone 6រួចរាល់ហើយ
ដឹកឲ្យត្រឹមត្រូវបងមានសេវាកម្មដឹកជូនដល់កន្លែងភ្លាមដាក់លុយភ្លាមដឹកឲ្យភ្លាមផ្ញើលុយភ្លាមដាក់ឲ្យភ្លាមអូខេអរគុណយ៉ាង3បាទបាត់សងអូខេបន្តមកទៀតបាទអឺ iPhone 6អរគុណច្រើនបងអាគីម KH យកអត់បាទអញ្ចឹងខ្ញុំចាប់ផ្ដើមទៅលេខរៀងទី101បាទ101នេះគឺប្រភេទ K10 បាទ K100 អឺអឺអាយសំទោអា K នេះស្អីគេចា101 K100 K121 K121 ល្អបាទ2019ខ្ញុំឲ្យមើលថ្មវាបាទគឺថ្មវា2500 mAh ប្រភេទ SIM ទូចមាន micro SIM micro SD ហើយនឹងប្រភេទ model នេះឆ្នាំ2017ខែ3បងប្អូនគិតមិនយល់បាទលក់តែ30ជាងទេហើយម៉ែអើយថ្មីចុយម៉ែថ្មីអើយថ្មីមែនតើហ្មងឲ្យប្រើសេរីខ្ពស់ហើយថាច់អ៊ីនធឺណិត LTE ហើយដល់លើទៅទិញទូរស័ព្ទចិនអីទូរស័ព្ទកូរ៉េលក់ថោក35អ្នកណាយក101ដាក់ឲ្យ iPhone 6បាទមាន6 Plus ក៏មានដែរ115 125 Swan 32 155បាទយកមួយបែរដងអូនអូខេបងតាយកអាសអូខេអស់ត្រឹមបងតាបាទ iPhone 6មិញអាលីងតែម្ដងឥឡូវលេខរៀងទី10135បាទ iPhone 6បងបញ្ញាឲ្យក្រោយកុំដាក់លេខនៅក្នុង inbox អឺក្នុង comment inbox ចូលពេកបងឯងគ្រូស្នាក់លើគេបោកលើបាទកុំឲ្យគេបោកតាន់បងអណិតខ្ញុំ35ដាក់លេខចូលក្នុង inbox នៅកំពុងសោមបាទសួរមិនតបតបឲ្យបងលើកទី335លេខរៀង10135អត់មានអ្នកយកទេមាន1បងបាទ100បាទមាន1អូខេអរគុណចាន35បាទជីវិតកូនអ្នកស្រែត្រូវការគេបងមិននិយាយមកបាទតបអត់តបចឹងបាទតបហើយបងមានអ្នកអង្គុយតបទាំងអស់ហើយបងណាបាទ iPhone 155 M8 Plus 220 X មានបងតម្លៃអត់យកឆ្នាំ380ស្អាតអត់យកធម្មតា350 360 Seven Plus 135 Note 10 Plus 610 630 X បាទ Seven Plus 210បងប្អូនបាទខ្ញុំសួរមិនឆ្លើយបងប្អូនអាចសួរមិនឆ្លើយដាក់សំណួរឲ្យបងប្អូនសួរមកពេលដែលខ្ញុំមើលទៅខ្ញុំអាចឆ្លើយបានណាបើបងប្អូនសួរចឹងខ្ញុំអត់ដឹងដែរបាទបងនេះថ្មីបញ្ញាបាទជួយដាក់លេខទូរស័ព្ទចូលប្រអប់សារភ្លាម G7106 A5015 មានថ្មបងតម្លៃល្អ G7155 S10220 iPhone 7អរគុណចាញ់ខ្ញុំជឿទៅមើលបាននឹងបងទទួលបានបងអរគុណ8ផ្លើសបាទលក់ឲ្យតែ330 300ដុល្លារជួ8ក៏មានដែរតម្លៃខ្លួនខ្លាំងមែនទេបាទ35បាន1បងអានបងបូរីអានហើយនឹងរ៉ាមីបាទរ៉ាមីយកអត់រ៉ាមីហើយនឹងអាដាបាន60អូនអាដាបានដែរបាទនេះអូខេអញ្ចឹងទៅ102បាទបច្ចៈជួ102ការ៉េត A ទាំងអស់ការ៉េត A ទាំងអស់ទាំងនោះមានតែ4គ្រឿងទេA5 2017 A5 អូទំទោ A5 16ស្អាតតែពួរប៉ុន្តែវាងាយខ្មៅទាំងអស់ប៉ុន្តែខ្មៅនេះពណ៌ C បាទពណ៌ C មានតែ4គ្រឿងទេ62ដុល្លារ102 62ដុល្លារបងបញ្ញាអូខេលក្ខស្មីបញ្ញាអរគុណចានដែលបានដាក់លេខក្នុងប្រអប់សារបញ្ញាស្អាតវាខទៅមើលលេខត្រឹមត្រូវអាលេខតំណាក់តំណងអាលេខវាលុយច្បាស់កុំឲ្យគេបោកទៀតបាទ102លក់ឲ្យតែ62ដុល្លារទេ62ដុល្លារ62ដុល្លារបងណាងត្រូវការដាក់លេខទូរស័ព្ទនៅភ្នំពេញខ្ញុំដឹកឲ្យអ្នកដែលនៅភ្នំពេញជួយបញ្ជាក់នៅខមមិនថាទីតាំងលេខទូរស័ព្ទបាទលើកទី2 Note 8ក៏មាន6 Plus 155 iPhone 8 Plus ក៏មានដែរ Note 8បាទ XR Max 256 600ជាង iPhone 11 Pro Max បាទ 1200 ជាង S7 95ដុល្លារ A50M 125 6 Plus 125 S7 95
លើកទី2បាទលើកទី2បងលើកទី2បាទ S7 95អា G7 Oppo Dojo 7 Plus យកមកមើលសិនបងលួមានតាក់ញៀនបានមានស្អីណាខ្ញុំអត់ដឹងទេតើសួរអ្នកបងលួបាទគាត់ដឹងថាមានណាបាទ model នេះគឺល្អមែនតើបាទ RAM 2និង 16GB បាទ $62 receiver អូខេអរគុណដឹងណាបាទ $62បងអា $62មានតែ4ទេ grade A បាទសួស្តីបងជួយ share ឲ្យបាន5រាល់ការជួយទូរស័ព្ទហាងមកបន្តិច share ឲ្យបាន5នៅវីដេអូ live បង share ឲ្យបាន5នៅវីដេអូ live បាទលើកទី2បាទលើកទី2មានអាយុអសរចិនខ្ញុំយក35អូខេអរគុណចាំបាទអសរចិនចេះអានទេបងបាទអធិស្ឋានបងវុធី2បាទ2ហើយ A5 2016 $62 grade A ទាំង4លក់បានមួយគ្រឿងគ្រឿងនេះបងអាលើកទី2 Nova CE មាន Nova CE តម្លៃល្អមែនទែនបងតម្លៃល្អមែនទែនតម្លៃតាម100ដុល្លារបាទលើកទី3អរគុណចាស់បាទនិយាយលេងទេបងអូខេបាទអូយកខ្មៅបាទបងប្រ102បងឲ្យដាក់លេខទូរស័ព្ទត្រឹមត្រូវបងដាក់ចូលប្រអប់សាហើយបងគីរី Samsung ដាក់ចូលប្រអប់សាមិនមែនឲ្យបងខមមិនលេខទូរស័ព្ទចឹងទេនៅពេលដែលបងខមមិនងាយស្រួលនឹងគេបោកណាស់ដាក់ចូលប្រអប់សាពេកបងមិនមែនដាក់ចូលខមមិននឹងទេប្រយ័ត្នស្អែកឡើងគេខទៅបងមើលលេខតំណាក់តំណងឲ្យត្រឹមត្រូវប្រយ័ត្នគេបោកណាស់លើកទី2ហើយលើកទី3បានតែ2នាក់ទេបាន2នាក់បាទបាន3នាក់នៅសល់ម្ដងនៅ9ក៏មាន S7A អត់មានទេ A51 មានទេ S7 95$ នៅ9 330 S7 95បាទមានបងមកស្ដាប់អត់តាន់ទេបាទមកបាទហើយនឹងបាទ Nova 3E លក់ឲ្យបងដែរតម្លៃតែ100ដុល្លារទេបាទ Nova 3E $100បងមកណានៅ Nova 3យ៉ាងអូខេនេះបាទ Nova 3E ឬក៏ BY3 បង100ដុល្លារបាទត្រូវការដាក់លេខទូរស័ព្ទបាទអរគុណចាស់បាទខ្ញុំយក102បងដាក់ចូលប្រអប់សាបងស្រីបាទ X ក៏មានដែរ S7A $135ជួយសៀបបាន 1k មកដើមចុះ10ដុល្លារបន្ថែមបងប្អូនឲ្យបាន 1k មើលចង់ដឹងមើលវាបាន 1k អត់សៀប 1k ចុះ10ដុល្លារបន្ថែមអូនិយាយចឹងមកស្រួលបាទអញ្ចឹងទៅបន្តប្រភេទ LG ដែលធូរថ្លៃជាងគេអានេះ grade A ទាំង5 grade A ទាំង5តែម្ដងប្រភេទបាទពេល10ឡាយពេល10ឡាយលក់ត្រឹមតែបាទពេល10ឡាយលក់ប៉ុន្មានលក់តែ35ដុល្លារទេបាទ35ដុល្លារការពិតខ្ញុំមិនសូវជាឡាយទេឥឡូវឡាយខ្លះក៏មិនឡាយខ្លះដែរក៏ប៉ុន្តែឥឡូវខ្ញុំជាប់បាទគឺខ្ញុំជាប់ធ្វើ Facebook មួយតែក្នុងមួយថ្ងៃគឺបាទមានអ្នកឡាយផេកដល់តែ1000ជាងអ្នកបាទដូចផេកខ្ញុំនេះអញ្ចឹងគឺមួយថ្ងៃបាន1200អ្នកបាទឥឡូវមិនសូវជាឡាយប៉ុន្មានទេអញ្ចឹងបងប្អូនទស្សនាការ live ជួយគាំទ្របន្ថែមអ្នកដែលកំពុងតែគាំទ្រ complex បាទជួយ share ផងហើយតម្លៃល្អមែនទេអញ្ចឹងបាទ live ឥឡូវមិនសូវមានប្រសិទ្ធភាពទេអញ្ចឹងចាប់ដើមធ្វើវិធីថ្មីវិញឲ្យវាទៅមុខជាងនឹងបន្តិចបាទតម្លៃលក់ឲ្យតែ35ដុល្លារទេបាទ3503អូខេ Nova CE $100 S7 95 iPad មានទេ A80 អត់មានទេបាទអញ្ចឹង103បាទលក់ឲ្យតែ35ទេអូយម៉ែឲ្យថោកមែនតើ grade A បងអា grade A cookie បាទអូខេអរគុណម៉ែប្រយ័ត្នគេបោកបងដាក់ស្រួលបួហើយនឹងជាងលីហួរបងលីហួរដាក់ត្រឹមត្រូវបងណាដាក់លេខទូរស័ព្ទអ្នកដែលថាយកមិនដាក់លេខទូរស័ព្ទខ្ញុំមិនតាក់ទងទៅទេបាទអញ្ចឹងបន្តមកទៀតបាទ model នេះគឺ8ដុល្លារ grade 1 8ដុល្លារ
បាទឯងទៅយកមួយអត់ហោកបាទដឹងយ៉ាងណាក្រៅមកទៅយកមួយប្រាថោកអើយកុំជេរខ្ញុំបងបាទលើកទី2អអង្គសវណ្ណរា password អីគេអង្គសវណ្ណរា password អីគេវាយឥឡូវបាទ3អូខេហើយនឹងប្រភេទម៉ូដែលនេះបងលក់ឲ្យតែ Grand One បង capture ឲ្យស្គាល់$810,000ដូចនេះ810,000ដូចនេះបងលីវបងចន្ទរាអូខេចន្ទរាដាក់លេខទូរស័ព្ទចូលប្រដាប់សា$38ទាំង2បងបាទ$18ទាំង2អរគុណចាំមកខ្ញុំយក130G ពណ៌សអូខេដាក់ចូលប្រដាប់សាមកប្រដាប់30ជាងនិយាយទិញអត់បានទេបងអើយបងតែទិញឯណាបាន35 LG តម្លៃអញ្ចឹងបាទ S7A ក៏មានដែរបើលើកទី2ហើយនឹងសេចក្ដី 64G ក៏មានដែរ 64G តម្លៃល្អមែនទេបាទលក់ឲ្យតែ125ទេ F8 220 7 128G បាទយកមួយដាក់លេខចូលប្រអប់សា103បងធាដាក់ចូលប្រអប់សាហាមដាក់លេខទូរស័ព្ទក្នុងខមមិននឹងឲ្យសោះប្រយ័ត្នគេបោកបាទនិយាយឲ្យខ្លាំងខ្លាំងចឹងមកខឹងឯងខាប្រយ័ត្នគេបោកហ្នឹងបើមកបន្ទោសឯងទៀតដាក់លេខចូលប្រអប់សាលេខខមមិនចឹងពួកអាបោកវាឃើញលេខវាខទៅបងឯងហើយឲ្យវាលួចទៅតែមិនមែនហាងមិនតិចទេបងមុននឹងលើកទូរស័ព្ទមើលលេខតំណែងឲ្យត្រឹមត្រូវហើយមើលលេខវាលួចឲ្យច្បាស់បើកណេកបើកណេកអ្នកដែលដាក់នៅខមមិនហ្នឹងគឺគ្រោះណាស់ណាបើកណេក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 បាទនិយាយប៉ុណ្្នឹងឲ្យវាបោកទៀតមិនដឹងធ្វើម៉េចទេបងបាទទៅឲ្យបងបាទទៅហើយអញ្ចឹងបាទលួចឲ្យតាម$20ទេ$20 103យកមួយស្មាំ7បងពីងហួរពីងហួរ inbox ចូលផេកណាខ្ញុំរាប់ដល់$335 103យកមួយហ្នឹងដាក់ឲ្យលឿនគេយកចិត្តអស់ហើយបាទបងបាទបងចន្ទរាលឿនឡើងបាទបងចន្ទរាបានហើយអូខេអរគុណចាខ្ញុំយក iPhone 6 64G ទៅដូរយក732អូខេ3 $20អ្នកត្រូវការដាក់លេខហើយ G3 តម្លៃតែ$34ទេ$34បាទអរគុណចា Note 9256មាននៅស្អីស្អាតបាទបងរំលោះបានទេបានអូនបានស្អីក៏បានដែរបាទ$34 S795 S7A អត់មានទេបងហើយនឹង iPhone 7បាទ128អត់មានទេបាទសុខហេងយកមួយដាក់លេខទូរស័ព្ទ34ប្រញាប់តិចបាទបងច័ន្ទហូលីបាទបងភេងហាក់បាទអរគុណចា ចូលដាក់ប្រអប់សាយបាទសុខធីនេះអរគុណចា បងជួយជាវទូរស័ព្ទដល់ម៉ៃតិច103បង4 line បាទធូអរគុណចា G1 ជួយដាក់លេខទូរស័ព្ទបងណាបាទពុំ G1 បាទហើយនឹងច័ន្ទរាបាទអូខេចាបានជួយតាក់ទងបាទជួយឆ្លើយផងបាទ V30 135ហើយនឹងប្រភេទ Adobe 5G 420 430 Realme អត់មានទេបាទ Sky Pro ជួយ share បងផង S9 Plus $260 App 8 Plus អញ្ជើញមកមើលសិន iPhone 8 Plus មានលក់ឲ្យបងតា310 330 9 Plus ក៏មានដែរ$20យកមួយដាក់ចូលប្រអប់សាសុខហេងលឿនឡើងបាទនេះគឺលក់ឲ្យបងតម្លៃតែ$75ទេ A5 2017$75អូ my god សៀវមកមកអើយសៀវបាទ$75អរគុណច្រើនហើយនឹងបាទគេ J2 Pro 30បាទ30ប្រហែល33ជូនបាទឆ្លងភពបីសាច់ឆ្លងភពឆ្លងភ្នំឆ្លងអីដាក់លេខទូរស័ព្ទលឿនលឿនមក33អូហូបាទទីតាំងនៅ City Mall អាងទឹកអូឡាំពិកស្ទាត iPhone 6 Plus 4G 125ទីតាំងនៅ City Mall បងទៅហើយបងមុខអត់ប
ba chọn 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 chữ đi chi sự vậy miền chăng miền ca miền skin miền sôm kẹt a po khmai bong lu ai mà rồi hốc mà rồi hốc ba ở chết đặt rồi ấp xa đi ở đặt trong ấp xa sai khó mà ba tụi em ngày mới còn thiền mà rồi hốc sắp từ làng chi sự vậy ba bong đặt lên sai khó mà vô anh ba tụi em ngày mua tay còn đặt lên nè đang đặt vô bong ơi ba mà rồi hốc bong mà rồi hốc lươn làng បាទតលេខបន្តទៀតគឺបាទប្រភេទបាទ P9 plus តែ105ដុល្លារទេ A5 យក1ដាក់លេខចូលប្រអប់សាបាទ85ដុល្លារ33មានណាខ្ញុំមិនមានការឆាតទៅបងប្អូនឲ្យលេខទូរស័ព្ទបងប្អូនទេហើយនឹងសែនទូរស័ព្ទឲ្យបងប្អូនទេបងប្អូនដាក់លេខចូលប្រអប់សាខ្ញុំខកទៅអូខេនិយាយចឹងមកអត់មានសែនរូបដាក់តម្លៃឲ្យហើយឲ្យវាលើឲ្យទេអត់មានទេនិយាយចឹងមកប្រយ័ត្នគេមកចូលក្នុង account មួយទៀតបាទឥឡូវមានច្រើនណាបងអើយបាទ105អរគុណចាស់បងហាងបងបាទហាងបងនៅត្រង់ណាស៊ីតម៉ូអាំងទឹកអូឡាំពិកអូន20ឡានយកមួយដាក់ចូលប្រអប់សាអរគុណបូនីនបាទ105ដុល្លារ P9 ផ្លាស់ចុយមកថោកមែនទេ33ដុល្លារ Sony ដាក់ជួយទូរស័ព្ទ Korea 62ដុល្លារ Samsung ដាក់ចូលប្រអប់សាហើយបាទកុំភ្លេចជួយស៊ីឲ្យបងប្រាំផងបាទប្រភេទសូព្រីមលូតា40ដុល្លារទេបាទសូព្រីម40ដុល្លារអាយូជួអត់ថោកថោកដាក់ថោកថោកសិនបាទ40ដុល្លារបង33យក1 Samsung 42 V បាទ V ក៏មានដែរតម្លៃល្អបាទ40ដុល្លារទេបាទឥឡូវខ្ញុំសូមដាក់ iPhone 6 Plus សិនបាទថ្ងៃនេះ iPhone 6 Plus នៅលើដៃខ្ញុំនេះมันមានច្រើនអីអស់ចាប្រហែលទេក៏ប៉ុន្តែជឿជាក់ថាបងប្អូននឹងបាទមានតម្រូវការខ្លាំងហើយក៏អាចបងប្អូនអាចយកទៅប្រើប្រាស់បានដែរប្រភេទម៉ូដែលនេះគឺ 64G Grade A តែម្ដងបាទឥឡូវខ្ញុំយក Grade A មក live ផ្សាយលក់ឲ្យបងប្អូនតែម្ដងហើយ 64G ម៉ូដែលនេះគឺអេក្រង់ស្រីនកញ្ចក់ស្រីននិងស្កេនទាំងយ៉ាងដៃដើរត្រឹមទៅថ្មកាន់កាមេរ៉ាក៏ច្បាស់អូបលើឬទាំងកណ្ដឹងខាងលើកណ្ដឹងខាងក្រោមឬល្អហើយអ៊ីនធឺណិតគឺធានាថា 4G LTE ហើយបងប្អូនលេងទៅគឺมันមានការប្រើប្រាស់ក្តៅទេដោយសារសំបកស្រីនអញ្ចឹងបងប្អូនយកទៅពិនិត្យមើលឲ្យត្រឹមត្រូវថាស៊ីនមិនស៊ីនខ្ញុំលក់ជូនតែ120ដុល្លារទេ iPhone 6 Plus 64ដាក់លេខបាទមាន14នេះឆ្លងភពយកពណ៌សអរគុណចាស់បាទ Nova CE ដូរយកទៅ9 Plus ចាំមិនញ៉ៃមាន Note 8 210 HMA Go 6 ឲ្យ16 V40 220 Note 8 210 220 6 Plus 64 32G 195 210 S6 75ដុល្លារiPhone mà sạch là ô bông bông nè 120 đô la ok bà ấy sạch chất pram Note 10 Plus của miền này bà ơi cả phật ọt chóng vô mà lộ tê mê ao vô mà lai ai nè chóng lai sẽ chóng bay phong coi bà lơ tp em vậy bà 110 pram mà sạch là vô đặt lên chỗ bà xa bông của nhà tích bà ọt không có thằng nào lơ tp bà lơ tp hơi iPhone 6 Plus 64G លក់ឲ្យត្រឹមតែ120ដុល្លារហើយ 99.99% បាទពេល9 Plus យកដាក់លេខបាទបាទសុវណ្ណបិទ 115 Q9 Q8 មានមក Q8 តម្លៃតែ85ទេ S10 Plus ក៏មានដែរបាទសុំមើល09តាលើកទី2 09ចាញ់លើឲ្យបងលើកទី3បាទលើកទី3បាទលើកទី3ឲ្យបងតិចលើកមានអាយុអត់បាទរតនាគេស្ដាប់ដាក់លេខទូរស័ព្ទលើកទី2បាទលើកទី3បាទលើកទី3អត់តមានអាយុសិចលើកយកតែមួយទេបងប្រុសដាក់លេខទូរស័ព្ទចូលប្រអប់សារបងប្រុសណាប
Bà e thu 127 chi mình miên đế. Bà lấy riêng tim mà rồi buồn. Mà rồi buồn mình chạy chút cứ kể ê tẻng buồn. Hãy bóng ôn mơ thằng anh ấy cứ ở cha mình tên. Bà rồi buồn mà lúc ơi tại 80 bà 80 bà mán 85 đời xa kể ê tẻng buồn em đâu 85 ê xích phi bóng đập rằm bay 85 bộ 85 ở lưới tinh tế ôn còn trò bóng nà họ còn chăng bà sẽ lợi cho mùi xa đi game xa ấy đi đi gà sẽ gà đã lấy tụi xa rồi buôn mà ê xích bà phí quan đọc bằng vầy bà ta lại 85 bóng ơi chia sầy bóng bọc bóng sầy bà họ còn chăng bà ở nhóm bà chạy chung bóng bọc bóng sầy tiền ọc nìa mà xâm ra bà thể chôn mạnh ở tích miên tại buôn rồi chiêng bà dũ ní đi xâm ra bà dũ muốn cứ bổng môi ở khả nẹ châu mơ hay nẹ lưu tụ giáp đôi cái đi hay nẹ mơ hai quán trô hay nẹ mơ hai cả rật rật cạc xẻ bà buôn chiêng bàm buôn chiêng bàm ní cứ thể chôn mạnh ở tích tạm đọc mà nó xa còn mình chênh thế này còn nâng mơ cả lại đây đơn thà tình nâng miên ấy khá thao ấy khá lấy đó này hay ập đề đó này 85 đô la mà rồi bàm bà vô mua mà rồi bà tự hai bông mà rồi mà phê phạm lại cho bà xa ôm giả kết báo con nà bà còn nạ con không mày bà trở nên nà bông kháng mơ tu sạp dù hai thằng anh ấy bà này khơi bông phim ô hô ở con cha mà lơ ti bay bà lơ ti bay vào con cha mà tên bà vì sao sắp của miền tay bà mà rồi mà phê phạm bà cũng phải cơ học buôn bay rồi đọc e thu lũ ai bông mà rồi phê phạm mini form 108 và chi sách miền 105 lộn tại 85 đấy bà nhầm lên lươn tích mà rồi buôn chúng tôi mà rồi pram sam sấp bà pram bơ đà la sam bơ cái đánh thu an tẹo buôn bà ơi mà ấy thôn riêng cái đánh mấy chết mò cắn nè sam sập buôn đấy ơ chúng tôi sam bơ bà con chan hay em bấy đâm bấy mà rồi đọc pram iPhone rồi bấy mà rồi ha pram bà iPhone 6 Plus mơn tích ok ai bong bong mơn tích nè bà iPhone 6 Plus này nè chết không bà iPhone 6 Plus bong là đi học buồn mà rồi mà thấy đấy bong ơi phần tay cao bằng buồn lơ cao bằng buồn hơi bà bò xo đi có xa tay bong bà xa mềm tết bà học sắp buồn chi bong mà mẹ đọc bằng mùi đi bà bấy bà bấy nhầm tích chết nhầm nơi sao cả tôi đã nhầm lụ à bà phần năng hết ọ ọ mày hết nơi sao nhầm chập đàn và khá khá nhưng tự lẽ tự lái nhưng sẽ để với tranh mà nên nơi xa xa tết để xa nơi xa hay kia xa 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 đàn tiết ở hai sẽ lớp học buồn đi tầng rồi phải bấy gõ tay chẳng khi nhóm đang bà sẽ để thu thu thai và thay tiết thầm đập nhận để cho màn thu thai có bàn tay vì mình xây chia lõ tế bài vì hình khô thì thi on bàn tay bà để xa kia rơi hoi chẳng á bà chẳng ảnh đi lúc ở tay mà rồi mà phê đi xa mà rồi đọc miền đã học buồn có miền này lớp tiết bày bà con cha mà tới hai bom mà nó cũng bảy pin đắp seven plus còn miền đại bom chạm tích nhôm lụa sam sập mà rồi còn mùi như sần ba mà rồi còn mùi này cứ bà sai sập là cái đấy cái hà đặc chu sệt bà sai sập là bà ai mơ mà sai sập là thì bà chu sệt bà tới đây bà to sai sập là đấy bà chân tới đây bà to bom ơi bà dù biển chọc thế thôi bà bông con chui xe bà pram mà bà lên ghé bà mà sai sập riêng tê bà sai sập riêng bà bông kích tụ ở khuôn bà mà sổ bán bót ở khuôn mà rô tà ná có chui xe đấy bà lý cứ học sập riêng là bà bông phép
បាទ107 62 ដុល្លារដាក់ចូលប្រអប់សារបាទពេល10 plus អឺពេល10 like ពេល10 like នេះគេរកច្រើនមកតែ62ដុល្លារទេ62ដុល្លារបាទ S9 ក៏មាន S10 ក៏មានដែរ62ដុល្លារបាទ S8 ក៏មានដែរបង62ដុល្លារបាទសិច S អត់មានទេបងជួយសាយអស់បាទនឹង108 108នេះ A7 បាទ2000បាទ2016បាទ A716 ខ្ញុំលក់ជូនបាទត្រឹមតែបាទ72ដុល្លារទេ A716 ស្អាតហើយមានតែ2000ទេបងអត់មានសទេល្អមែនតើដោយសារអេក្រង់ធំហើយនេះ RAM 16GB បាទ72ដុល្លារបងអើយ72ដុល្លារបាទ72ដុល្លារសុវណ្ណបុតអរគុណច្រើនមកជួយជាវបាទ iPhone 7 155បាទ AirTune 18564ទីតាំង City Mall S10 បាន108 11 Pro Max ខ្ញុំមានតែថ្មីទេ1000បាន109ហើយនឹង256 1300ជាង300ជាងតិចបាទនេះ72ដុល្លារបាទប្រញាប់តិចបងប្អូនដែលថាបងប្អូននេះគាត់មើលដែរខ្ញុំមិនឲ្យខុសណាបាទ72ដុល្លារចិត្តអស់វាយូរហើយ72ដុល្លារបាទអញ្ចឹងទៅទៀតបាទគឺប្រភេទជា7 2017ប៉ុន្តែបងអើយគោសុតហើយមកអូយអូយស្អាតមែនតែនត្មងអ្នកដែលទិញវ៉ាន់យប់នេះមហាសំណាងតែម្ដងសំណាងដោយសារបងប្អូនទិញបានសិតតែក្រេត A ទាំងអស់យប់នេះខ្ញុំនិយាយគឺខ្ញុំហ៊ានធ្វើគឺក្រេត A ទាំងអស់តែម្ដងបងអើយបានគោសុតថ្មីតែម្ដងអានេះទិញបើខុសកាត់ក្បាលចោលបាទលក់តែ75ដុល្លារទេបាទ75ដុល្លារបាទ75ដុល្លារបាទបើសិនជាវាអត់ចូលស្តុកអាហ្នឹងយើងបារម្ភប៉ុន្តែបើវាចូលដល់ប៉ុណ្ណេះហើយគឺល្អមែនតើ75ដុល្លារបាទ A818 ទៅមើលឲ្យ A818 ដូចជាអត់ស្ទើរទៀតបងអើយស្អាតទាំង5ស្អាតទាំង5តែម្ដងមកស្អាតទាំង5គ្រឿងបាទ110លក់ឲ្យត្រឹមតែ115ដុល្លារទេ A818 115ដុល្លារសិចផ្លឹកខ្ញុំអត់ចេះដាក់ប្រអប់សារទេស្អែកចាំខ្ញុំតាក់តងទៅអូខេអរគុណបងបារាអរគុណបងចាំមកខ្ញុំសរសើរមិនបានទេបាទសវិនផ្លឹកទិញបងល្អណាស់អត់ក្ដៅប្រើកាន់ថ្មនៅជាងមួយថ្ងៃពេញអរគុណច្រើនបងសុកណាងជួយបាទលើកម៉ាញ់បន្តិចរហូតអរគុណ108យកមួយដាក់ចូលប្រអប់សារបងប្រអប់សារ108 72ដុល្លារបាទបងប្រុសណែដាក់ចូលប្រអប់សារគឺគីមបាទបងគីមនំបាទនំបាទបាទខ្ញុំបងគីមនួនបាទសំទោសបាទ76យកមួយបាទ75ទេបង75ដុល្លារនេះខ្ញុំសេចក្ដីខ្វាកបាទ75ទេបងណា109បាទដាក់ចូលប្រអប់សារបាទ75ដុល្លារដាក់ចូលប្រអប់សារ110បាទ110លក់ឲ្យតែបាទ115ទេបាទអធិស្ឋានពីសំណាក់បងប្អូនទាំងអស់មិនតិចมันមានលទ្ធភាពណាដែលធ្វើឲ្យបងប្អូនមកឲ្យគ្រប់ 100% ទេក៏មិនដែលខ្ញុំថាបងប្អូនជួយគ្រប់គ្រងបន្ថែម115បាទយប់នេះអត់ជួយសេះចប់តែម្ដងបាទ A76 បងបាទលីធូឡាធីបាទដាក់ចូលប្រអប់សារប្រយ័ត្នគេមកណាដាក់លេខទូរស័ព្ទនិងខមមិនចូលប្រអប់សារលុបខមមិនបងដែលដាក់លេខទូរស័ព្ទនឹងចោលទៅ
ហើយ copy ដាក់ចូលប្រអប់សារនៅពេលដែលបងមានលេខទូរស័ព្ទគឺគ្រូស្ងាត់មែនតើគឺមានអាចមានជនខិលខូចខោទៅបងឲ្យវាលុយឲ្យណាបាទមិនមែនជាហាងម៉ាញ់បន្តិចទេមុននឹងមើលលេខតំណតំណងលេខវាលុយឲ្យច្បាស់បាទលុយឲ្យតែ45ដុល្លារទេពេលអូសំទោស48ដុល្លារពេល9ឡាយ48ដុល្លារបាទខ្ញុំអត់ចេះដាក់ប្រអប់សារទេបងអត់ចេះដាក់ប្រអប់សារស្អែកខោមកលេខតំណតំណងមកព្រលឹមឡើងបាទបើមានកុំដាក់លេខឲ្យសោះអត់ចេះទេក៏កុំដាក់ដែរខ្ញុំស្អែកខោមកចង់បានអីខ្ញុំហើយនឹងប្រាប់ថាខ្ញុំអត់ចេះដាក់ប្រអប់សារខោមកឲ្យអីបានហ្នឹងបាទ3872អរគុណច្រើនបាទអធិស្ឋានឲ្យអត្តភាពបាទបងប្អូនឲ្យអត្តភាពទៅអ្នកដែលអត់ចេះឲ្យអត្តភាពទៅឲ្យអត្តភាពទៅបាទពូធំឲ្យអត្តភាពទៅលើឡានគីភ័យឡាឡានគេហៅថាឡានទឹកអ្នកជំងឺបាទលើអ្នកពិការលោកសង់និយាយចាស់អើទំទុះដូនជីបាទហ្នឹងគឺបងប្អូនដឹងហើយគេអត់ចេះអញ្ចឹងអាជាស្រ័យគេទៅបាទអញ្ចឹងឈីសេចមានមកសុំទោសបងខ្ញុំបាទចាំមកវិញមកសុំទោសបងកុំភ្លេចបាទសុំទោសចាំអូខេអូនអូនចាំឲ្យដាក់ឲ្យបាទទៅហើយប្រភេទឈីសេចបងលក់ឲ្យតែ65ដុល្លារទេបង65ដុល្លារនេះគឺ grade A ចុយមក grade A ស្អាតមែនតើហើយពណ៌ C មែនតើមានអាចពណ៌ស្វាយពណ៌ខៀវពណ៌ខ្មៅ65ដុល្លារទេ112 65 grade A អត់យក65លក់ទូថ្លៃបាទមួយម៉ាត់បាទបងរត់ដំអូខេបងសុជាតិបាទហើយសុជាតិសុនីតាជីមនឹងដូចជាស្គាល់បើហើយនៅកំពង់សោបាទតម្លៃតែ65ដុល្លារទេបាទហើយអីសម្រាប់ក៏មានដែរមកមិនបាច់ដាក់ប្រអប់សារទេបាទមិនបាច់ដាក់ប្រអប់សារទេបងអូខេដាក់ប្រអប់សារទេបងមិនចេះដាក់ក្នុងប្រអប់សារទេបងស្អែកខមកបងអូនមកបាទ65ដុល្លារបងចូលក្នុងផេកទៅហើយបងដាក់កន្លែងគេដាក់ថា send message ចូលកន្លែង send message ទៅគឺមានកន្លែងមួយគេហៅថាប្រអប់សារអញ្ចឹងបងចូលក្នុងហ្នឹងទៅហើយដាក់លេខទូរស័ព្ទមកអូខេបាទអញ្ចឹង XS ក៏មានដែរ F9 Plus ក៏មានដែរបាទអញ្ចឹង113នេះប្រភេទ LG ស្ដាងថ្លៃស្នូទូចស្លីមស្អាតលក់តែ34ដុល្លារទេបង34ដុល្លារស្អាតថ្លៃស្នូមែនតើ34ដុល្លារប្រើប្រាស់ល្អមែនតើបាទ Realme អត់មានទេ G6 យក1បាទសវណ្ណបុតដាក់លេខទូរស័ព្ទបងណាបាទលក់ឲ្យតែប្រហែល113 30បាទ34លក់34បាទអញ្ចឹង114បាទ35ដុល្លារ grade A បងអើយបាទបងសម្លាញ់ X3 ឲ្យ8បាទ RG ល្អប្រើខ្លាំងណាស់បាទអរគុណច្រើនបាទ34ដុល្លារសម្រាប់អ្នកអត្ថវិការអញ្ជើញយកល្អមែនទេបាទហើយនឹង F8 170 X3 ឲ្យ8បាទហើយនឹង S6 បាទ F8 បាទ300 180 170 180បាទ55អត់បានទេបង6500 7 plus មានមក7 plus 195 210ដុល្លារបាទនេះលក់ឲ្យបងតែ35ដុល្លារទេ116 115 115នេះបងអាចសាយបងណាដោយសារលក់ធូរថ្លៃអត់កើតទេឥឡូវលក់ជូន40ដុល្លារមក40ដុល្លារ7 plus បងប្រុសឡើងកប់បាទអរគុណចាស់បាទតម្លៃតែ40ដុល្លារទេបងមកចាស់15ដុល្លារទេលក់ឲ្យខ្ញុំមួយមកមកចាស់មួយថ្មីបងកុំគិតច្រើនតាក់តងមកស្អែកបាទអរគុណច្រើនតែ40ដុល្លារទេបាទអញ្ចឹងចូលលេខ115ប្រភេទគេហៅថាបាទ A6 បាទ2000បាទ116បាទសំទុះ A6 2018បាទ A6 2018បាទរតនាជាអរគុណច្រើនបងលោកមួយអ៊ីអនមកណាឬក៏ជាមួយហាងក៏បានដែរ
បាទលក់ឲ្យតែ105ដុល្លារទេបងចូលគ្រឿងយកតានាម115បាទ105ដុល្លារអូខេ25មានអត់មានមក113យកមួយដាក់ចូលប្រអប់113ស្ដាងស្អាតណាបងអើយ34ជើងយកបាទ S6 F8 មានណា170ដុល្លារ F9 ផ្លាស់256អត់មានទេ114អាងទៅអូឡ িম্প ិកបងបាទ UE បាទលីអូបាទលីអូជួយដាក់ចូលប្រអប់ស្អាតបាទ109 105ដុល្លារបាទ G6 RAM 464បងតម្លៃដល់65ទេ XMX 508បាទ105ដុល្លារទេបាទ117 Note 5បាទ Note 5លក់ឲ្យបងធូរថ្លៃតែម្ដងមកថ្ងៃនេះគឺតម្លៃល្អជូនមកលក់ត្រឹមតែ115ដុល្លារទេ115ដុល្លារបាទអរគុណចាំមែនទេ115ដុល្លារបាទសម្រាប់បងប្អូនថ្ងៃនេះបាទ Note 5ធូរថ្លៃបងអើយ Grade A ស្អាតទាំងអស់តែម្ដង114 Air ធូរ155 iPhone 6 65ដុល្លារបាទនេះតែ115ទេបាទ Note 5បងប្រុសបងស្រីបាទ XS អស់លីង XS មាន256 520បាទ115ដុល្លារនិង118លក់បងតែ47ដុល្លារទេបាទ47ដុល្លារបាទនេះ118 47ដុល្លារស្អាតមែនទែន Grade A តែមក47ដុល្លារបាទបងប្អូនបាទចំណាប់អារម្មណ៍បាទមាញ់តិច smartphone ចង់ប្រាប់បងប្អូនតិចបាទសម្រាប់អ្នកដែលរកស៊ី online ទាំងអស់គ្នាបងប្អូនមុននឹងធ្វើឲ្យមើលបងប្អូនទៅ check មើលបាទសម្រាប់ការលក់ដូរបាទត្រូវមានគុណភាពបាទមានបញ្ហាយើងដោះស្រាយជូនភ្ញៀវបាទរយៈកាលនេះ Facebook វាមិនអនុញ្ញាតឲ្យ live ទេសម្រាប់អ្នកដែលចង់ live ខ្លាំងតើតែ page យើងគេហៅថា page kick page active ឬក៏ page response បាទ page ដែលអាច boost បានអញ្ចឹង page ដែលអាច boost បានគឺ boost បាទបានក៏ប៉ុន្តែក៏ស៊ីលុយខ្លាំងដែរប៉ុន្តែបើអ្នកចេះឆ្លាតគឺបាទគេមិនធ្វើទេគេធ្វើជាវីដេអូឃ្លីបឬក៏គេផុសហើយប៊ូសឲ្យខ្លាំងទៅគឺគេមើលច្រើនហើយសម្រាប់អ្នកដែលចេះធ្វើ promotion ថ្មីបាទគឺមាន option មួយសម្រាប់បាទគឺគេហៅថាធ្វើឲ្យ account Facebook យើងហ្នឹងគឺមើលអ្នក like ច្រើនហើយហើយបន្តមកយើងប៊ូសថែមពីក្រោយទៅគឺអ្នកមើលគឺច្រើនដូចគ្នាហើយ action tag ក៏ច្រើនដែរអញ្ចឹងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍អាចបាទសាកសួរខ្ញុំបានខ្ញុំនឹងបង្ហាញជូនខ្លះខ្លះសម្រាប់អ្នកដែលអត់ចេះបាទនេះគឺលក់ឲ្យតែ47ដុល្លារទេ47ដុល្លារ118បាទ119ខ្ញុំបានផ្ដល់ជូនបងប្អូនពិសេសតែម្ដងបាទ119នេះគឺបាទ119នេះມັນជាល្អប្រហែលទេក៏ប៉ុន្តែគឺលក់ជូនតែ47ដុល្លារទេ A5 2015បាទ118គឺ47 J3 2017ហើយបាទ25ដុល្លារហ្នឹងសូមមើលបន្តិចដល់មួយណាបង25ណាច្រើនទេនេះPayam ឡើងមកអីចេះអីនឹង Payam យកស្មានអហា Payam បង Payam មានតែ20ដុល្លារទេអត់មាន25ទេបងច្រឡំហ្នឹងបាទហើយនឹងបាទ119នៅលក់ឲ្យបងតែ47ដុល្លារបាទ47ឡាបងមានគ្រឿងអត់ទូរស័ព្ទបើសិនជា model ខ្លះមានគ្រឿង model ខ្លះអត់គ្រឿងណាសម្រាប់គ្រឿងសាក់បាទឆាងសាក់តែ 10,000 ទេបងប្រុសសម្រាប់យកកាសយកតានាតែ 20,000 ទេ5ដុល្លារទេបងប្អូនមកឈឺក្បាលទេគឺឆាងសាក់កាសបាទលក្ខខណ្ឌបងរំលោះបាទបងរំលោះគេថាមានសម្រាប់បងមួយអ៊ីអនមានបាទទីលំនៅច្បាស់លាស់ហើយនឹងប្រាក់ខែវាអីសម្រាប់ជាមួយនឹងខ្ញុំមកផ្ទាល់គេថាតើតើមានកាតព្រីមានអីណាទៅគ្រួសារហើយនឹងតានាបានត្រឹមត្រូវអីប៉ុន្តែអីទេបងប្អូនអាច
មកសួរបានហើយខ្ញុំអាចរុញទៅខាងក្រុមខ្ញុំមួយទៀតគឺគាត់បងលួសបាន120បានលក់ជូនបងតម្លៃពិសេសបានលក់ជូនត្រឹមតែ72ដុល្លារទេបាទ72ដុល្លារបានយកសេចក្ដីផ្លឹស2គ្រឿង64បាទសចិនស្អែកមកជួបបងអរគុណចាស់មកជេ3ស៊ីម2អាហ្នឹងមែនទេបងស៊ីមតែ1ទេបាទជេ3ហ្នឹង2007ស៊ីមតែ1ទេបាទ72ដុល្លារបាទអរគុណចាស់មកធា103 1ទៀតបាទអូខេបងសុធាស្អែកតាក់តងមកខ្ញុំរៀបចំជូនបងបងប្រាប់ថាខ្ញុំឈ្មោះសុធាទៅដឹងហើយហើយបងមិនបាច់ថាគេតាក់តងទៅបងឲ្យបងអត់មានលេខតាក់តងបាទណាតាក់តងស្រួលបួមើលលេខច្បាស់បងបាទបងមានលូណាអត់លូណាមានបងលូណាធូលូឲ្យតែ40រៀលទេបាទ121លូតែ38ដុល្លារទេអានេះ X410 38អូច្រើនហើយចាំ50ដុល្លារឡាយមកទេបាទឡាយហើយដាក់វីដេអូមួយឆាច់ព្រោះអញ្ចឹងបាទ121បាទ122 122នឹងប្រភេទ asset បងតម្លៃល្អមែនតើ asset លក់ឲ្យបងត្រឹមតែ75ដុល្លារទេ75ដុល្លារបាទបងប្រាប់ខ្ញុំផងមកបានអត់បានមកបានបងប្រុសឈ្មោះឆ្លាញ់អូនមិនខ្វះពីអតីតមិនគិតពីអតីតទេអូយអូយសាហាវសាហាវអញ្ចឹងមិនគិតពីអតីតកាលមិនគិតពីអតីតមិនគិតពីអូនជាអ្នកណាមិនគិតតែពីបងនឹងជាអ្នកណាអូខេបាទល្អមនុស្សចឹងល្អបាទយកទៅមិនខុសទេ G2 អត់មានទេបងអានេះលក់ឲ្យតែ75ទេតែស្អាតក្រែម A បងហើយខ្ញុំចង់ណែនាំឲ្យបងប្អូននេះឲ្យចេះប្រើអាប្រភេទ2017នេះ2019បាទប្រភេទ model នេះ X420 ជួយមកបងអើយ2019ខែប្រហែលខែ10អូយ2019ខែ10ចិត្ត2020ហ្នឹងហើយ65ដុល្លារហើយកាមេរ៉ា2ចុយមកអូកាមេរ៉ា1នេះដូចកាមេរ៉ា2 scan ដៃថ្មកាន់ស្រាលម៉ែអើយ65ដុល្លារទេអ្នកដែលទិញ model នេះខ្ញុំហ៊ានតានា65ដុល្លារបើមានបាទបើមានតានាជូនអត់មានឯណាមានតម្លៃហ្នឹងទេហើយល្អមែនតើ65ដុល្លារ2019ចិត្ត2020បងប្អូនគិតមិនយល់គិតមិនយល់បាទនេះ2019ខែបាទខែ9ឯអាខ្លះខែ9អាខ្លះខែ10បាទទើបចេញទេទើបតែនឹងចេញសើមសើមទេហើយ65ដុល្លារហើយបងប្អូនទៅទិញទូរស័ព្ទចិនចុចទៅអីទូរស័ព្ទកូរ៉េនឹង65ដុល្លារមកថោកមែនតើហ្មងហើយមិនដែរមានតែតម្លៃណា65ទេបាទ65នេះ X420 SIM 1 SIM 1 X420N បងប្អូនវាយ LM ដកគ្នា X420 បាទថោកមែនតើ65អត់មានតម្លៃហ្នឹងទេអត់មានតម្លៃហ្នឹងទេបាទវ៉ាឌីបាទមន្តីជួយដាក់លេខបាទតម្លៃនេះគឺ X10 34ដុល្លារយកមួយពុធីបាទថ្មីមែនតើហើយអា model 123នេះគឺ Grade A ដែរណោះកាលេតអេបាទ34 124មកណាចុះ34មកសំដោះបាទណូតក៏មានដែរបាទណូត9ក៏មានដែរបាទយក X420 ចុយមកមួយមែនតើណែម្ដងមួយមែនតើណែម្ដង X420 ខ្ញុំឲ្យមើលកម្មវិធីវាបងចុយមកអូហូមិនធម្មតាទេបងបាទមិនធម្មតាទេបងអើយបាទបងប្អូនមើលបាទបងប្អូនមើលណាហើយថ្មីថ្មីហើយស្កេនយាយដៃបងប្អូនគិតមិនយល់ឬមិនដឹងថា
ត្រូវទិញទូរស័ព្ទអីឲ្យប្រើគេបាទបងប្អូនទិញទូរស័ព្ទទី1អាចមើលលើឆ្នាំមកណាអាចមើលលើឆ្នាំអានេះបាទ X4 បាទ LG X4 ប៉ុន្តែវា2019ចូល2020ទៅហើយរឿងឲ្យបងប្អូនគិតឲ្យ65លានទេអ៊ីនធឺណិតបើក24ម៉ោងមិនបាច់ចាំបាត់បាត់ទេបងគឺដើរអូតូបន្តិចបាទសេរីស្អាតណាស់បងគឺប្រើល្អ65ណាស់បងណា65มันពេញចិត្តម្ដងវិញបាទ65ទេបាទសេរីនេះល្អមែនតើហើយបន្តមកបាទតម្លៃល្អមែនតើ Note 8 Note 9ក៏មានដែរបាទ LM បង LM 420ដាក់លេងមកបាទ3 size ឆ្លងដែរនៅលឿនតិចបាទ40រៀលទេបាទ40រៀលម្ដងនេះបាទស្អីទេអាទូនេះបាទ Alpha 40រៀលបាទ120សេរី X4 120បាទ A បាទតម្លៃល្អបាទលក់អានេះ40រៀលទេបាទបង F9 ផ្លូវយកមួយចាំបាទឆាបចូលមើលផេកហើយបាទអរគុណច្រើនបងបាទបងវ៉ាន់ឌីឃើញហើយបងណាបងវ៉ាន់ឌីបានណា1 2 3បាទមានមកណា123ចាំរងបាទជួយ inbox ជួយផេកបងតារាធូបងណាបងប្រុសបងសំឡាញ់បណ្ដោចិត្តអូនបងកុំដាក់លេខទូរស័ព្ទអញ្ចឹងប្រយ័ត្នគេខលទៅបោកបងពេលស្អែកពេលព្រឹកម៉ោង7ម៉ោង6ម៉ោង7វាខលទៅបាទកន្លែងនោះធ្វើការម៉ោង9អញ្ចឹងបងប្រុសសនំពោបងលុបខមមិនបងចេញបងដាក់លេខទូរស័ព្ទចូលប្រអប់សារផេកណាបងអត់ដឹងបងថាខ្ញុំអត់ចេះដាក់ចូលប្រអប់សារទេបងឥឡូវខ្ញុំយកម៉ាក់នេះម៉ាក់នេះទុកឲ្យខ្ញុំមួយអាហ្នឹងអូខេខ្ញុំទុកឲ្យបងទៀតតែកុំដាក់លេខទូរស័ព្ទគ្រូថ្នាក់ណាបងអើយគ្រូថ្នាក់ណាជន់បោកកន្លែងច្រើនណាបងអធិស្ឋានណាបាទខ្ញុំលក់ជូន model នេះបាទលក់ឲ្យបងប្រហែលលក់ model 126លក់តែ57ដុល្លារទេ57ដុល្លារបាទថ្ងៃនេះអត់ឃើញអាមួយកោអត់ដងឃើញវាវាមកជេអាយពេញនឹងឥឡូវអត់ឃើញឃើញអាយជេអាយទៀតណា57ដុល្លារបាទបាទខុសត្រូវអីនិយាយគ្នាបានអត់ទេវាពិបាកហ្មងបាទអញ្ចឹងពេលខ្លះពិបាកតែ57ដុល្លារអរគុណច្រើនបាទបានមួយទៀតហើយមកចម្រុះបាទបងធីណាអូខេលីលីពៅអូខេអរគុណលីលីពៅហើយនឹងបងតារាភុំមកអរគុណហើយនឹង CKPT ស៊ីនអរគុណច្រើនវ៉ាន់ស៊ីនអរគុណច្រើនសារិនហើយនឹង UE បងUE កែវបាទបងកែវចឹងសុំទោសបាទ UE កែវនឹងបងវុធីបាទសងវុធីអរគុណច្រើនណាស់រ៉ាស៊ីនអរគុណច្រើនជួយជឿមក127លក់តែ45ទេបាទ LG X4 ជួយចង្វាសំណាងអូនដាក់លេខទូរស័ព្ទចូលប្រាប់ផ្សារបងប្រុសអើយបងប្រុស45ដុល្លារទេចុយមកជេ727នេះអក្រង់ក៏ប៉ុណ្ណាណីឲ្យ40ជាងបងអើយហើយ RAM 216G ថ្មីចុយមកថ្មីឲ្យ45បង45ទេអត់មានទេបាទលេខលក់ទូរស័ព្ទ iPhone អស់ហើយឥឡូវមកលក់អានេះអើយវល់បាទចាំតិចបង iPhone ឡើយបាទអានេះលក់ប្រហែលមក X4 X510 X510នេះម៉ែអើយ scan កញ្ចៅដៃហើយថ្មីចុះម៉ែថ្មីអើយអើយថ្មីមែនតើហ្មងចុះម៉ែហូពណ៌ស្វាយហ្មងអើយអានេះអ៊ីនធឺណិត24ម៉ោងលើ24ម៉ោងមិនបាច់ខ្ជិលបិទវាវាបើកអូតូលើអូតូតែនោះហើយអេក្រង់បងអាអេក្រង់អាកាកាមេរ៉ាមុខ2បាទកាមេរ៉ាមុខ2បងកាមេរ៉ាបាទស្អាតបងប្អូនមើលមុខខ្ញុំឲ្យបាទស្អាតអត់ហើយ52ដុល្លារទេមិនទិញឲ្យតែទិញទូរស័ព្ទចិន32G ទៀតមើលឲ្យហើយណាបាទមើលឲ្យហើយ 32G ហើយបងប្អូនចង់បានកាមអា Full HD
ថតទៅ Full HD បានទៀតបាទសរេ Full HD ជូនអូ my god my god អូហូយបាទមិនធម្មតាទេបាទមិនធម្មតាស្រីហ្មងបាទនិយាយទៅស្រីហ្មងបងអើយស្រីមែនតើ happy បងមើលមុខឲ្យអាមុខខ្ញុំមើលឲ្យបើប៉ុណ្្នឹងឯង52ដុល្លារបងប្អូនមើលហើយលេខរៀង128 happy oh my god ហើយ internet 4G LTE 24ម៉ោងលើ24ម៉ោងហើយអេក្រង់សំខាន់វាអេក្រង់ធំទៀតហើយវាឆ្លើយដល់ណាវា scan កញ្ចៃដៃនៅខាងក្រោយនេះទៀតនេះ scan កញ្ចៃដៃហើយ 32G ហើយប្រើ52ដុល្លារបងប្អូនមិនគិតមិនយល់ឲ្យខ្ញុំនិយាយអីឲ្យបងប្អូនយល់ទេបាទ52ទិញគឺល្អមែនទេហើយខ្ញុំមិនមែនចេះតែនិយាយទេខ្ញុំឲ្យមើលមែនមិនអញ្ចឹងហើយទិញទៅអត់ខទេ128នេះបើមិនតិចតិចខមមិនឲ្យយកទៅអត់ខទេបងយកតែຕົកឲ្យចាស់ចាស់ប្រើចុចអ៊ីនធឺណិតកូនលេងហ្គេមគឺបានទេហើយម៉ូដែលនេះបងប្អូនទៅដល់បាត់តាខែទៅបានទេបាទ RAM 2G បងប្អូនណា RAM 2Gបាទ RAM 2G ហើយបងប្អូនមើលទៅលើបាទមើលទៅលើអីមើលទៅលើ memory វាខ្ញុំឲ្យមើល32អត់ខែខ្ញុំនិយាយខកហើយខ្ញុំដូចមិនច្បាស់ដែរបាទខ្ញុំមើលជូន 32G មែនបាទ 32G មែនបងប្អូនមើលនេះឃើញទេបាទបានន័យថា 32G នៅសល់ 24G ជាងប្រើអស់ 7G ហើយ 52 រៀលម៉ែសំខាន់វាម៉ែកាមេរ៉ាកប់Oppo Vivo ឆ្ញាញ់ឆ្ញួយក្ដួយអីហ្នឹងមានអាណាទៅទៅរួចវាទេ52នោះបាទបងប្អូនអើយបាទ52ដុល្លារបាទសុំទោសមិននិយាយជ្រុលមកបាទ52ដុល្លារទេ128ទិញទិញដល់ទេបងអើយ happy អើយចាញ់មក happy បាទទៅប្រអប់ស្រាមិនទើញទេបងអើយបងអើយបងអើឥឡូវខ្ញុំធ្វើឲ្យចូលប្រអប់ស្រាមើលបាទឥឡូវបាទអូខេខ្ញុំរៀនបាទយើងចូលយើងមកនេះបងប្អូនចូលមកបាទបងប្អូនចូលអីអើយអេអត់ដល់មកប្រអប់ស្រាឲ្យអញវិលមកបាទគាត់ចានបាទមកចូលប្រអប់ស្រាមកចូលប្រអប់ស្រាឥឡូវចូលកាយើងអេដមីនអបាទឥឡូវទៅទៀតហើយអស់សុបាយអស់វយុហើយបាទសុំទោសអធិស្ឋាន happy បងគិតមិនឃើញមិនអាចទេ happy អើយដល់កោ5សេរីនេះដូចវាបែដាក់បណ្ដាសេរីទៀបជាងហើយទៀបជាងនេះអត់ខុសច្រើនទេខុសតែ15ដុល្លារទេ37បងអូយអ្នកអរណាចង់អស់សេរីខុសមួយឆ្នាំអី37បាទ37ដុល្លារអានេះគេហៅ X320 បង2017អាមិញហ្នឹងខ្ញុំមើលឆ្នាំជូនណាបងប្អូនទិញទូរស័ព្ទបើបងប្អូនត្រូវកលែងមើលឆ្នាំអូ2019បាទ2019ម៉ែកូនហើយ2019បងប្រុសនេះបាទបើអាចក៏ចុងឆ្នាំ2018ដែរចូល2019អ្នកដែលចេះទិញទូរស័ព្ទមើលឆ្នាំផលិតមិនបាច់ខ្ងល់ច្រើនទេបាទមើលឆ្នាំផលិតបន្តិចទៅហើយវិភាគខ្លួនឯងមើលថាទូរស័ព្ទគួរទិញមិនទិញហើយស្រាប់ថាជាងអុកជាងទៅទិញអា2015អីវិញអើយបងឲ្យឈប់ហ្នឹងបាទនេះ2017ខែ11វាចូលទៀត2018ឯង37ឯង129ដល់37ដុល្លារទេបងប្អូន
ba hay khổ mà chín năm riêng vậy với khổ mà chín năm mỏng à ba sam số một pơ kho đọc năm đờ la sai sấp happy thử ơi ba con trang chân là tay của to tiết ba cứ mà đổi sam ba thằng na con mông mạc ba con hay năng công sát ba sầm an ba con trang là xà la mông ba to thời tiết ba hai à môi đi trời ba ôi ba bố ơi cảnh nhầm sông lòng xe đi cho ba ê bầm pơ bì bòn đọc bầm pơ bầm phê xa thamo thai si rèm bay xàm pi chút xát rõ xát lơ lục mà cứ chưa kẻ hà ra xua kia chốc bì lơ mê tạm đọc bầm bồn hai một đê ní cứ mai cấp mà xảy mai xa tạm đọc ba hai thầm lát bù rõ tại trong bàn cứ bỏ miếng chạc tung cho chất phở ai càng thông xác ê bầm pơ đọc bầm pơ ba đồng lai thì ngay ní lua ai ta ba bài sập răm là lạ tên ọc cắt mình tên ọc cắt mi hơi ọc cắt mi hơi mình bàn đi bài sập răm là lạ bóng phôn tinh là nà xử lý ê bì bóng đọc bầm pơ ọc miên tê ê bầm pơ đọc bầm pơ bì bóng đọc bài phèm nhóm lụa chun ơi bà chương sim chi xích gọi tà nạ kê ri mà mơ chương sim nơi bà mà mơ đi bông ba mà rồi xem bông pro hờ bà bông pro hờ bê đại bông bà cứ dùng khăn làm thoát ơ thì hai tháng chương sim bông ô bị gạt bằng tay là bê đại bông đã chi xích á bà viên là nghịch bạn bà chẳng nghe bạn bà nghe bạn nghe bạn chẳng mong ông bình giặt non tay bẩn tịnh á bà ngày nay nhẹ ngồi đề thôi ngồi đề thôi bà sam sập đờ là thế à chúng tôi phải pram ngồi sang ba mà nói sam mui mong pro bong sợi bà chê pram pi phoan bà đập pram lu ơi tay bà man sai sập pi đờ là sai sập đờ là chun sai sập đờ là xong mơ rồi bay ngon biết mà ơi mơ bong này bà ni mơ đã bỏ anh đi trời mà mây trời mai đâu mây ơi anh đi pipon đâu mà anh pipon đọc bằng pơ pipon đọc bằng môi cho pipon đọc bằng pơ hay sam phải em ơi anh đó có hay anh đi khê đọc đi x-power đi xa lòn nè nè lại đăng pi con là phim x-power cứ nơi để tinh x-power chẳng mà nơi để tinh x-power chẳng bà nụp mình là chọn mơ là x buôn rồi đòn bà nhưng mà mơ nè bà đi pi pon mà pay bố ơi bà pi pon mà pay camera cọc sam sập pi chi ram bơ mình pi gọi bay đây hơi tầm khan viên đôi chi sụp vén chứ hơi về trần nam viên cứ pi pon đọc bơ tranh cả nào chi sụp vén khoảng là cái vơ khô lịch thi khổ chiên hơi về lụa tả học hẻ mê mong phô chi sụp vén mà đòi học khóc nhưng mà đòi là la tục trai đây bọn căn cả kia tha bọn phở chi sửa bến này ta lấy phân năng cứ tinh mình mang đi hai vô tờ pra đây khôi bỏ chào mới biết muốn nâng khôi có bọn pra ba mà chân em này tổng khăn bọn tinh đông xa là ô hai bọn pra có mọi bài để cầm bài nhìn dậy chân bọn xua bài you love ok ở con trang bài chân tay và to tiết bà mà nói xa muối bọn sai sập pi là lá lụa sai sập bà iPhone tụi bạn có miên F X có miên này bà X ôi lại lụa lại à mong vừa lại lấy xong lụa iPhone 6 Plus mua sẵn
បាយហ្វូន Sixler នេះបញ្ជាក់ជូនបងប្រុសទាំងអស់បងស្រីទាំងអស់គឺ Grade A ទាំងអស់តែម្ដងអឺ7 Plus មក7 Plus 32G model នេះស៊ីសងបងប្អូនចង់យកមួយសែតឬក៏យកទូរស័ព្ទធម្មតាបើយកតែទូរស័ព្ទធម្មតា Grade A តែម្ដង195 195ស្វាក់ស៊ីនអេក្រង់ស៊ីនម៉ាស៊ីនស៊ីនស្កេនយ៉ាងដាច់ដាលតានាមួយសែតថា Grade A195មានតែ6គ្រឿងម្នាក់បានមួយគ្រឿងឯងហើយបើបងយកតានាយកឆ្នាំងយកអីមួយសែតបាទហ្វូសេតចង់មកវាហ្មងគឺ215ដុល្លារខុសតែ20ដុល្លារទេក៏មិនតែទទួលបានការធានាជូនត្រឹមត្រូវពីហាងបងហើយគ្រឿងមួយសេតជូនមិនធម្មតាទេមិនលក់យកតែលុយបងទេ215ដុល្លារប្រម៉ូសិនណាយប់នេះបាទ215ដុល្លារឥឡូវលក់ iPhone 7 Plus មួយសិនអូយចុយម៉ាស7 Plus លក់ដល់រ៉េមនឹងណានេះបងតែដឹង 32G 103យកអូខេ iPhone 7 Plus 32បាទខ្ញុំដាក់215មកទៅបងប៉ុន្តែបាន full set បាទយកមួយបង7អូខេអរគុណច្រើនដាក់លេខមកបងអត់ខុសទេ215ខ្ញុំធានាឲ្យ quality ត្រឹមត្រូវច្បាស់លាស់ជាពិសេសគឺអេក្រង់គឺម៉ាស៊ីនខ្ញុំមើលឲ្យត្រឹមត្រូវបង215ដុល្លារបងប្រុសអត់មានទេណា7 Plus នេះអត់មានទេ7 Plus នេះស្អែកគេយកខ្ទិចទីទៅឡើយបាទកុងសេរីបាទហងសុធាអរគុណច្រើនស្បែកកុងអាស្បែកកុងម៉ែស្បែកកុងស្បែកកុងណាគេកុងសម័យហ្នឹងណាស្បែកកុងណាគេព្រៃកុងសម័យហ្នឹងចុះ7 Plus 215នៅតកៅអូបងប្រុសអឺបាទមង្គលព្រៃបាបាទបងកុំភ្លេចមកដាក់លេខទូរស័ព្ទចូលអបសារនេះគ្រូថ្នាក់បងកុំឲ្យគេបោកបានបងណាបាទតោះឥឡូវរឹតបាទខ្ញុំសូមតឡើងកាមេរ៉ាខ្ញុំនឹងតម្លាក់ខាងក្រោមបងប្អូនមើលថាបងប្អូនចង់បានមួយណាហើយខ្ញុំដាក់លេខបន្ថែមជូនបាទ model នេះគឺបាទប្រភេទបាទ132លក់ជូនតែ57ដុល្លារទេ132លើកអស់មកលើកកាមេរ៉ាធំតម្លាក់ចុះបងណាបាទបងប្អូនមើលយើងបាត់ដើមដែរបាទបាទលើកកាមេរ៉ាបាទតោះបងប្អូនជួយទស្សនាមើលថាចង់បាន model ណាឬក៏ឡើងបាទ57ដុល្លារបង A7 បាទ2000បាទ A7 បាទ2000បាទ15 57លើកលើកទៀតកាច់ចុះហោបាទគាត់កាច់សិនបាទលើកគាត់លើកកាច់ទៅបានទៅបាទ7 Plus 215ហ្នឹងបងចង់បានសុរៈបន្តិចគេទិញអស់ប្រយ័ត្នស្ដាយអរគុណច្រើនបងបាទវាឃើញមកវាឃើញមកវាអញ្ចឹងវាវិញបាទ57ដុល្លារបងប្អូនមើលបាទទស្សនាហើយចង់បានមួយណាដាក់ចូលប្រអប់សារឲ្យតន់យូរមុនគេកុំឲ្យគេយកមុនណាបាទបានតែកុងសារិនបាទអឺ FC សាធីបាទ FC សាធីនេះបាទវយមកហើយមិនដឹងឲ្យយកអីទេបាទ133បាទ X power បាទ Black Mi យក phone បាទ
Kim Lee Heng បងប្អូនបងប្រុសជួយដាក់លេខទូរស័ព្ទចូលប្រអប់សារបាទយកនេះតម្លៃបាទយកនេះតម្លៃល្អណាស់បាទស្អាតទៀតបងល្អហើយស្អាតទៀតបងអើយបាទបងឯងដឹងទេតើថាខ្ញុំតើដាក់ដេញថ្លៃឯងខ្ញុំលក់ខោហើយខ្ញុំមកខ្វល់ឯងបងប្អូនណាបាទមិនពេញចិត្តខ្ញុំមិនដឹងទេតែខ្ញុំដឹងតើដាក់តម្លៃល្អជូនបងរ៉ាទីហ្នឹងជួមទៀតស្គាល់វិញអីទេបងរ៉ាទីអ្ហ៎បងរ៉ាទីបាទប្រភេទបងរ៉ាទីបងពេលដែលបងយកអឺជីជីសិចហ្នឹងគឺស្ពណ៌ទូទៅវាអញ្ចឹងទាំងអស់បងប្រុសបងនៅស្ទឹងត្រង់បាទជីសិចហ្នឹងគឺទូទៅទេបងប្រុសណាបាទមិនមានការខូចទេដោយសារស្ពណ៌វាហ្នឹងពណ៌ហ្វអញ្ចឹងវាយកមកគឺវារៀងប្រឡាក់សតតិចតែអត់អីទេសម្រាប់តួគឺវាស្អាតហើយបាទ10ទាំង10ហើយប្រភេទជីសិចនេះបងមិនបារម្ភទេបាទលក់តែ $68ទេណា $68113 133បាទខ្ញុំធានាជូនបើបងយកទៅប្រើទៅខូចតោថ្មីឲ្យត្មងបាទ126បាទ134អូហូ134នេះ2019បាទបង2019បាទ Q7 50បង Q7 អានេះគឺ2019បងណា J737 លក់ឲ្យតែ$75ទេបាន128 245 108 308លក់ឲ្យបងតែ72ទេបងបាទ200នេះលក់ឲ្យតែប្រមាណលក់ឲ្យតែបានតម្លៃល្អមែនទេមែនមែនលក់ឲ្យ75យកមួយទៀតប្រពន្ធប្រាដែរអត់លុយមិនទាន់បានប្រាក់ខែអត់អីទេបងសុកណាងស្អែកបងប្អូនស្ញាជូនមួយ215បងឯងមួយគឺមានលុយចាំឲ្យអត់អីទេព្រោះខ្ញុំស្គាល់មួយថ្ងៃទេអ្នកនៅខាងទុកមាសតែមិនទុកមាសទៅណាដែរអញចេះថានៅកពតចេះថាខុសនឹងនេះប្រពន្ធយកការឈប់បងស្អាតស្រីស្រីគេចូលចិត្តបាទ Nova CE $100បងប្រកអប់110បាទសម្រាប់តែដេញថ្លៃទេបាទនេះ$100បាទអញ្ចឹងខ្ញុំដាក់ Nova CE ជូនបងមួយ135ណា135 $100ទេ$100បាទបញ្ជូនចុះហើយបងប្រុសអើយបាទ$100 135បាន135ហើយនឹងប្រភេទបាន100 Q7 ដែលបងសួរមិនដែរដែរមិនហ្នឹងឥឡូវមានហើយណា Q7 នេះអញ្ចឹងនិយាយអស់មានណាហើយទេឥឡូវមានហើយ RAM 32តែ$52ទេ$52 Vibor TK X420 អរគុណច្រើនសំណាងអូនអរគុណច្រើនសារ៉ាផងបាទអរគុណបងវិរៈសុវណ្ណផ្លឹកមកអរលេខ128ពោស័កអូខេអរគុណចាហើយនឹងបងជីជីមៃជីជីមីជីជី1បាទ$50បាទអរគុណចាមកជីអេអត់មានទេបងប្រុសអើយអស់អស់លីងបាទ50រៀលមកដល់36បាទទីទៀតខ្ញុំនឹងធ្វើតែវីដេអូគីទេបងប្អូនអើយខ្ញុំឈប់ឡាយឈប់អីហើយបាទ136ហើយ137ចូលដល់គឺ G5 $45ទេ45 45
137. សាយមុនខ្ញុំលួចចំឡាយម្ដងទៀតចំឡាយទុកម្ដងទៀតអូនទៅកាអូខេ138បាទ138នេះលក់ធូរថ្លៃមែនតើ138បាទលក់ឲ្យតែ42ទេចាយបាក់ដាក់ថែមមួយទៀតយល់ខខសន្តិបានវិទ្យការចាំយើងទៀតឲ្យគេទៅដឹកយើងឡាយដែរបេះមួយមួយដែរទៅតាមយើងយកនេះបាទធ្វើវីដេអូបានមួយទៀតលើនេះដូចនេះ138ណា42បាទ139បាទលុបឲ្យបងតែ136ដាក់លេខបង50 inbox ចូលប្រអប់សារអឺបងណាយក136ទៅណាចឹងមិនដល់អឺតារាជូបាទមិនសារជូលោកទូសាប់ហ្នឹងទិញច្រើនបាទនេះ 52A ទាំងអស់ចុយមកអ្នកដែលទិញយប់នេះបើខុសដំណងខ្ញុំថាមិននិយាយទេ52ដុល្លារបាទ139 52ដិតយកបាន139មកមកទេអស់139 52ដុល្លារ140 140គឺ55ដុល្លារបង55ដុល្លារ J5 2015បាន135ស្រុកតឹងត្រង់135បងប្រុសដាក់លេខទូរស័ព្ទចូលប្រអប់សារប្រយ័ត្នគេបោកស្អែកណាបងខ្ញុំយកនៅកំពង់ចាមសំត្រង់ដាក់លេខចូលប្រអប់សារបងគ្រូស្នាបងដាក់ចិត្តគ្រូស្នាបងស្អែកគេខលទៅបងវេលុយវឹកពឹកអត់ដឹងរឿងអីនឹងចង់បានលឿនជាងគេនឹងគេបោកទៀតបានមើលលេខតំណតំណឲ្យត្រឹមត្រូវដាក់ចូលប្រអប់សារមកបងអាន KA បងអើយប្រយ័ត្នណាបងណាបាទជូនរងគ្រោះចាណាបងខ្ញុំអធិស្ឋានមែនតើហ្មងបាទនឹងម៉ូដែលនេះបងប្រភេទបាទ LG ធំអេក្រង់ធំចុយមកធំមែនតើ GC screen 38ដុល្លារ141 38បាទត្រឹមអរគុណត្រឹមវិបុល TK អរត្រឹមគាត់ហើយជួយប្រញាប់តិចបាន140លេខរៀង141បានតម្លៃ38ដុល្លារទេបាទនេះ141ណា141ហើយចូល142បាទប្រភេទដែរនេះគឺ on seven មក2000មក15បាទមានតែ4គ្រឿងទេបង55ដុល្លារល្អមែនតើលក់52ទេឥឡូវនេះ52ដុល្លារក៏លក់ដែរអន់ទៅវិញ2016បាទធូរថ្លៃមែនតើអ្នកដែលយកម៉ូដែលនេះគឺអត់ថ្លៃទេ
bà 52 đô la mà đói sai pi ha pi ba mà đói sai bay vòng chê chi chi chê sách bà pi pon bà pê sách bà pi pon đọc làm bay và lúc ai trong tay chất chập pi đô la vẽ bị dùng đấy bông có thể bong tờ lẹ tờ tờ lai giống như thế ai còn đang ban bong ôn những lần mưa lời thế có thấy chứ bong ví dụ phần khai này bong nhẹ khai lai cho ngon ở ba ví dụ phần đó không ví dụ lời tôi muốn thế bong nhé Facebook ở tờ lâu ở nhẹ lai thế Facebook với ai lâu tờ lơ nhẹ lai lai phong bu phong mình chân tờ dương mình phải mưa tiếp thì nhập bu bu xin lôi sở nè mà rồi sang bay chất tập pi nhằm sắp chất với video bu mình chẳng anh ở học tục về lụa tục về phạm phê ba mà nói sai bay rồi sai bốn sai tập liếc sai tập liếc e bay phi phoan tập là mùi sai tập liếc sai tập liếc rồi sai bốn sai tập liếc mà nói sai phạm mà ở thầm mùi sai phạm ấy sai tập liếc được nha rồi sai phạm đi bong bong nát scan cái giải đai x4 plus mà scan cái giải đai tầm tới sai tập liên tái sang tập pg nè mình phải đọc một mũi sai nó thao rồi đi đặt sai pio mà sai là mọi cái thay dùng lụ một đồng sai sắp năm sai pi mình chỉ đánh được bằng đi lụ không đo chỉ vật thế sai pram ở sai sập pin là ba anh chăng là nhau một chạy chun mà sập bén plus ba đi là sập bén plus ba hai năng của phen một đen ấy thì sam sập ba pram là lá tê ba style one sam pram và rồi sai của muối sam pram rồi sai của phớ sam của muối ba 33 107 bạn học con trai con bóng xoay và tu sản án cả lại nít đo tại chọc hay không là bóng phố mà không về lôi đẹp đam mơ lịch về lôi tầm rớt không ai kịp bảo bóng phố tiết mà nhung mà lưu tập kia bảo nhung nất chỉ nụ mà bóng phố thứ hai nhung vật lọc nhà tù sạp xong kê lạc đai học chung chân kê trả lại bóng rất nhóm mà sắp lại mình tên ba mà đói sang thầm mùi thầm phạm tham số của mũi là bong mà sai mà về là a là có miếng đấy bong chạm vào mũi sai thế chúng tôi đã chụp bài chấm ba con trai mình đây thành lập ca control và dụng nick hay dụng nick cứ miếng và số về là là miếng từ lại tam rồi cái brand pi rồi đọc ram từ là mà sai thành đó hay là bong ôn ở trong ba một khe ba một đây là iPhone 6 ba là iPhone 6
នេះបាទ iPhone 6នេះតែបាទ60ដុល្លារទេបងប្អូនត្រូវការដាក់លេខហើយនឹង iPhone 6 Plus 6 Plus ដែលខ្ញុំបានដាក់ជូនបងនេះតែបាន120ដុល្លារទេបាទនឹងប្រភេទ Nova CE Pro Up បាន100បាទ10ដុល្លារនឹងយកតនីត្រឹមត្រូវ120តែខ្ញុំដាក់110ជូនបាទវាខុសតែគ្រឿងទេបងប្អូននៅក្នុងនឹងល្អទាំងអស់ពីគ្នាដាក់នោះគេនោះគេនោះគេកែកែបាទ Nova 3E 100បាទ149បាទនឹង150បាទអឺនេះ110 220បាទណែៗទេបងប្អូនតម្លៃមិនខុសគ្នាទេបាទចូលបងប្អូនទស្សនាហើយបាទ complex វា50ក៏មានដែរ12365បាទបងឈានសុភ័ក្របាទជួយដាក់លេខចូលប្រអប់សារនៅក្នុងពេញអត់អីទេនៅក្នុងពេញគេបោកទេនៅខេតគេបោកបាទទៅដល់ចាំឲ្យលុយដាក់ឲ្យចាំឲ្យលុយបងបងមិនចាំបាច់មកដល់មហាទេមកក៏ខ្ញុំអត់បានទទួលដែរព្រោះខ្ញុំជាប់ line មកព្រឹកទៀតអញ្ចឹងគេខលហៅបងដាក់តលេខទៅអូខេបាទខ្ញុំរកការជួយទូរស័ព្ទរបស់បងប្អូនមកផ្ទៃដាក់លេខទូរស័ព្ទនៅទីតាំងចូលប្រអប់សារបាទគឺបានមុនគេតែម្ដងហើយនឹងអ្នកដែលនៅភ្នំពេញកុំភ្លេចប្រាប់ទីតាំងផងហើយនឹងអ្នកដែលនៅខេត្តវេលុយហើយដាក់ចូលប្រអប់សារហាមហៅលេខកូដគេឲ្យសោះអញ្ចឹងបងប្អូនមើលហើយដឹងហើយឮហើយកុំឲ្យបាទជន់ដានដដែលទីកុំឲ្យម៉ាញ់តិចបាទប្រឡាក់ចិត្តដោយសារបងប្អូនដោយសារគេបោកនឹងអញ្ចឹងបងប្អូនបាទឮហើយដឹងហើយជួយសហការបាទជាមួយអឺមាញ់តិចផងខ្ញុំថាបងប្អូនបាននឹងបាទមិនឲ្យមានកណ្ដីនេះស្ទាក់ទៀតទេបាទចុះខ្ញុំបានមាញ់តិចសូមអរគុណច្រើនបាទជួបគ្នានៅឱកាសក្រោយបាទអរគុណច្រើនបងប្អូន